บ่าខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមយូធូបជាទីគោរពនិងជាទីមេត្រីក្នុងខណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណុចជើងថាពិការកាយតែមិនពិការចិត្តស៊ឺសុធិរាទើបទទួលបានផ្ទះមួយខ្នងស្រាប់តែបុរសពិការម្នាក់សម្រេចឲ្យដីមួយប្លង់ ដល់តារាពិមានមានតម្លៃរហូតដល់ទៅព្រិយមិត្តមួយចំនួនបានជ្រាបរឿងមកហើយថាកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2007ឯកឧត្តមគៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព្រមមាននិងភរិយាបានផ្ដល់ផ្ទះមួយខ្នងដល់តារាសម្ដែងស៊ឺសុធិរានិងកូនកូនបានស្នាក់អាស្រ័យដោយកន្លងមកក្រោយម្ដាយចែកឋាននាងនិងកូនកូនរស់នៅឯវត្តបណ្ដោះអាសន្ននោះ ក្រោយពីបានផ្ទះមួយខ្នងតម្លៃពីម៉ឺនដុល្លារហើយនោះស្រាប់តែនៅថ្ងៃទី13ខែធ្នូឆ្នាំ2007បុរសជាជនពិការជើងម្នាក់ព្រោះតែអាណិតស្រឡាញ់សពូនតារាភិមានកូនស្រីរបស់សុធិរានិងសពូនមីតាដាពេកក៏សម្រេចជូនដីមួយប្លង់បង្ហោះជាមួយរូបថតជាច្រើនសន្លឹកបុរសប្រើប្រាស់គណនី Facebook Henry បានរៀបរាប់ថាពេលខ្ញុំបាទស្ដាប់បទចម្រៀងមួយបទដែលក្មួយស្រីសពូនតារាពិមានច្រៀងមានចំណងជើងថាពុកអើយម៉ែអើយធ្វើឲ្យខ្ញុំស្រណោះដល់កាលខ្ញុំនៅគ្រាលំបាកហើយក៏ឃើញក្មួយស្រីជាក្មេងឆ្លាតអាចជួយម្ដាយនិងផ្ដល់កម្លាំងចិត្តឲ្យម្ដាយដែលគាត់កំពុងមានទុក្ខលំបាកបាត់បង់កម្លាំងចិត្តទ្រព្យសម្បត្តិស្ទើរតែអស់ពីខ្លួន ខ្ញុំក៏បានសម្រេចចិត្តផ្ដល់នៅដីលំហែកាយទំហំ 10x30 គិតពីតម្លៃគឺ 4000 ដុល្លារ មានរបងស្រាប់ដងនិងកញ្ចក់សម្រាប់ក្មួយស្រីសពូនតារាភិមានដើម្បីជាទ្រព្យតក្លួនរបស់ក្មួយដើម្បីជាការផ្ដល់កម្លាំងចិត្តជូនក្មួយស្រីនិងបងស្រីសឺសុធិរាកុំឲ្យអស់សង្ឃឹមក្នុងជីវិត ត្រូវតស៊ូឡើងវិញហើយក៏ចង់បញ្ជាក់ថាមានបងប្អូនពូមីងជាច្រើនកំពុងអាណិតស្រឡាញ់គាំទ្រក្មួយនិងបងស្រីផងដែរដីនេះខ្ញុំបានផ្ទេរកម្មសិទ្ធិស្របច្បាប់ជូនក្មួយស្រីតែម្ដងតែដោយសារក្មួយស្រីមិនទាន់គ្រប់អាយុនៅការទទួលសិទ្ធិខ្ញុំផ្ទេរជូនម្ដាយក្មួយជំនួសខ្ញុំសង្ឃឹមថាដី 1 ប្លង់ទំហំ10x30ដែលខ្ញុំជូនជាកាដូក្មួយស្រីធ្វើឲ្យក្មួយស្រីកាន់តែមានក្តីសង្ឃឹមដែលមានទ្រព្យជារបស់ខ្លួនព្រោះថានៅខាងមុខបន្ទាប់ដីដែលជាកម្មសិទ្ធិរបស់ក្មួយនឹងកាន់តែមានតម្លៃដំណាំដូងក៏ទទួលផលហើយដីនេះក៏មិនឆ្ងាយពីភ្នំពេញដែរគឺចម្ងាយជិតទីក្រុងភ្នំពេញតែប៉ុណ្ណោះ សម្រាប់ពីការសិក្សានិងការងារក្មួយស្រីអាចយកម្ដាយមកលំហែកំសាន្តរៀនរស់នៅផ្សារភ្ជាប់ជាមួយធម្មជាតិកាត់បន្ថយភាពស្មុគស្មាញផងដែរហើយខ្ញុំបាទសំណូមពរពុកម៉ែបងប្អូនចេះជួយគ្នាទៅវិញទៅមកតាមដែលអាចធ្វើទៅបានទោះតិចក្តីច្រើនក្តីហើយក៏មានវប្បធម៌មួយថាអ្វីៗវាជាការសម្ដែងទាំងអស់ ប្រជាជីវិតមនុស្សម្នាក់ម្នាក់មើលមិនឃើញឡើយមានឡើងមានចុះដែលមនុស្សម្នាក់ម្នាក់មិនចង់ឡើយហើយក៏សូមឲ្យក្មួយស្រីសពូនតារាពិមានកុំភ្លេចការសិក្សារៀនសូត្រទោះក្មួយមានចំណូលចិត្តនិងទេពកោសលខាងវិស័យសិល្បៈក៏ដោយព្រោះមនុស្សម្នាក់ម្នាក់បើមានចំណេះដឹងនិងជំនាញក្នុងខ្លួនកាន់តែច្រើនកាន់តែមានឱកាសនៅក្នុងការប្រកបរបរផ្សេងៗ អាចបាត់បែនគ្រប់កលៈទេសៈហើយក៏ក្រើនរំលឹកដល់បងប្អូនដែលកំពុងប្រកបអាជីវកម្មផ្សេងៗដែលកំពុងបានចំណូលក៏ត្រូវឆ្លៀតទិញទ្រព្យដែលមានភាពរឹងមាំទុកសម្រាប់ខ្លួននិងកូនជាពិសេសអចលនទ្រព្យព្រោះនៅពេលបាត់បង់លុយកាក់យើងនៅមានទ្រព្យដែលផ្ដល់កម្លាំងចិត្តឲ្យយើងហើយក៏ទុកឲ្យកូនកូនយើងផងដែរបាទ
hay ắt bọt phần miền này khi bạn bán chụp đẹp chun càng lớn ấy, cả miền tại bản đắng, sống ác cũng sống chụp đẹp liền.